គាត់ស្លាប់ដោយសារពោះចឹកមែនថាពោះចឹកពោះចាប់មកនៅមកស្លាប់នៅទាំងបងតកយហ្នឹងមកចាប់យកមកហ្នឹងដែរមែនចឹកភ្លាមស្លាប់ភ្លាមនៅក្នុងទេមែនទេចឹងថាចេះថាដែរអញ្ចឹងអ្នកថានឹងខុសហើយចឹងអ្នកដែលគាត់នៅថែសាតាននៅដល់ចង់ដឹងតនណាអ្នកថែសាលោកតាអត់ទាន់ស្លាប់ទេតែចង់ចេះថាគាត់នៅថែសាខ្មោចទៅដើមហ្នឹងអូពួកខ្ញុំក៏យ៉ាងដែរខ្ញុំនឹងក៏ទៅដែរទៅខ្ញុំមាន5 6នាក់ដែលស្លាប់អស់មួយហើយតានៅទួលហ្នឹងតែខ្ញុំនៅខកឡាប់ហើយហើយកយហ្នឹងឪក្មេកខ្ញុំគាត់ទៅនៅនោះហើយជាងទឹមជាងអីយ៉ននេះហ្នឹងណាតែធ្វើហ្នឹងទៅទោះទៅតែដូចខ្ញុំគាត់ថាទៅត្រួសតែធ្វើស្តូបទៅស្តូបមួយមកធ្វើតូបប៉ុណ្ណឹងឯងបើបើណាបាទណាហើយមិនទាន់បានប្រក់ផងតាហ្នឹងក៏ពោះចឹកចឹកទៅគឺយកមកដាក់នេះផ្ទះគាត់ផ្ទះអង្គយនេះមកជើងឯងជាប់អូស្ពាននេះអញ្ចឹងឮអានេះខ្ញុំឮគេថាណាលោកពូថាលោកពូដឹមហ្នឹងគាត់ជាជាងហើយគាត់ចង់នៅបំរើលោកតាអស់មួយជីវិតក៏ពោះចឹកស្លាប់ភ្លាមគេកប់នៅនឹងទៅតែប៉ិតអត់ទេអត់ទេអូអញ្ចឹងខុសតែពោះចឹកមែនពោះចឹកមែនគាត់មកត្រួសមកត្រាយជាមួយខ្ញុំនឹងធ្វើនៃមួយត្រាយអញ្ចឹងអរគុណអ្នកតស៊ូអូនអ៊ំអ្នកប្រវត្តិចាប់ដើមកសាងលោកតាដែរបាទជាមួយអ៊ំយ៉ងហ្នឹងអ៊ំយ៉ងគាត់ឲ្យពួកខ្ញុំទៅអត់ទៅធ្វើអ៊ំធ្លាប់ឡើងភ្នំនឹងខ្ទេចខ្ទីទេហើយលើគេថាមានកប់ធាតកប់អីដូនតានឹងមានមែនទេអ៊ំរឿងកប់ខ្ញុំមានហេតុថាគឺយើងឃើញតែដែតដែតនៅលើដែតលើមិនអ៊ំចង់គេឃើញតែបែងឃើញថាឆ្អឹងនៅលើលើហ្នឹងឃើញឆ្អឹងមែនឃើញឆ្អឹងឃើញមែនបាទអូអញ្ចឹងច្រើននេះអ៊ំទេមិនជាច្រើនទេបើរត់រាយើងមានថាដែរមានបែកអីបែកបាក់ទៅប៉ុន្តែគេយកស្អីដាក់ដែរអ៊ំក្លោឬក៏អីដែរកានេះយើងឃើញក្លោក៏ក្លោនៅបែកអស់ហើយក្លោបែកអស់ហើយណាកោតកោតពីដើមមានថាអត់ដូចលើយើងចានអាចារ្យរូបមន់ដូចអញ្ចឹងហ្នឹងបែកអូចានបាញ់ចរុងហើយចានរូបអត់មានកោតដូចយើងលើទេកោតពីដើមហ្នឹងបាទបាទបាទមានកុលពីមានអីអញ្ចឹងទៅហ្នឹងហើយប៉ុន្តែឥឡូវនេះខាងសារៈមន្ទីរឬក៏ខាងណាគេយកទៅអស់ហើយឬក៏មិនដែរអ៊ំទេអត់ដែរមានឃើញណាមកសើចជឿយកផងឆ្អឹងនឹងនៅលើភ្នំឬក៏នៅកន្លែងកំពើនោះនៅលើភ្នំតាំងពីនឹងទៅរហូតដល់រីរីមួយមួយទៅបើទៅដល់ឃើញដិតកន្លែងដែលឡើងទៅកន្លែងស្វាដល់ខ្ញុំយានឡើងអូដែរទៅអូអញ្ចឹងមិនចាមានរោងមួយគេដាក់ដាច់ស្វាដាច់ស្វារូបដាច់ស្វារូបដំណាក់ហ្នឹងយើងកន្លែងណាទៅនេះចុងភ្នំហ្នឹងចុងហើយមានអីជិះទៅដល់ដែរឬក៏ដើរទៅដើរទៅឡើងពីមកពីឡើងពីខាងមុខបោតឡើងមុខវត្តយើងបាទបោតយើងតូចឡើងទៅចេះទៅបន្តែឥឡូវឡើងរួយតតាតានោះទោះព្រៃអូទោះព្រៃខ្លាំងពេកព្រៃទាំងខេតខ្ញុំត្រាយរាល់ឆ្នាំណាតែមិនទោះសួរត្រង់អត់មានមានអីណាអត់មានទេអូព្រោះអត់មានណាតែប៉ុនខែពួកខ្ញុំទៅត្រាយផ្លូវទៅលើនោះរាល់ឆ្នាំហ្នឹងពួកអីមានគេថាគេហៅចាក់ក្បាលស្អីគេចាក់ក្បាលហ្នឹងគេហៅចាក់ក្បាលហៅចាក់ក្បាលព្រះអង្គចាក់ក្បាលហ្នឹងហើយស្ដាច់ស្វាសអហ្នឹងចាក់ក្បាលឲ្យមិនទៅអ៊ំខ្ញុំមិនយល់បារមីធំបារមីអូមានរូបសំណាក់ចាក់ក្បាលនៅលើហ្នឹងបាទអត់មានរូបទេគ្រាន់តែយើងតាំងជារោងឲ្យថាជាចាក់ក្បាលនៅហ្នឹងណាយើងថាចាក់ក្បាលចាក់តតគ្នាទៅណាប៉ុន្តែដល់ហើយឥឡូវគេអេបឥឡូវពីមុនមកគេយករូបដាច់ស្វាហ្នឹងសំណាក់រូបដាច់ស្វាយកមកដាក់លើហ្នឹងធ្វើមានរោងហ្នឹងធំដែរអ៊ំរូបប៉ុណ្ណេះស្ដេចស្វាសអ
បាទហើយមិនបានបងអត់ហ៊ានជើញទៅព្រៃពេលគាត់ខ្លាចសត្វលួតគាត់ដាក់ជើងក្រោយគាត់ទៅមកគាត់មិនទៅហ៊ានដែរខ្ញុំគ្រាន់តែចង់ជម្រាបថាបើអត់មានមីនអត់ពិបាកទេអានឹងសួរត្រង់ណាអ៊ំព្រោះយើងអ្នកត្រង់យើងអត់និយាយវិវេទេបើថាតំបន់ហ្នឹងជាតំបន់ដែលអ៊ំធ្លាប់ដាក់ធ្លាប់អីអីចឹងអាហ្នឹងយើងអត់ហ៊ានទេប៉ុន្តែបើតំបន់ទៅសុខសន្តិភាពទេអត់អីទេព្រោះសត្វពលួតមុននឹងយើងទៅយើងស្រែកយើងប្រកាសទៅគេទៅអស់ហើយគេមិនប៉ះពាល់យើងទេមែនទេអ៊ំបាទបាទអញ្ចឹងរឿងរ៉ាវមានឆ្អឹងមានលុងក្រពើមានអីពិតប្រាកដមែនបាទនេះពីមុនមកខាងពួកសង្គ្រោះសត្វព្រៃគេហាងអង្គការ DAO ហ្នឹងគាត់មកហ្នឹងគាត់ធ្វើជាប៉ាយធ្វើជាផ្លាក់ពងអភិវឌ្ឍពងអភិវឌ្ឍកន្លែងលុងអពើហ្នឹងបាទបាទដល់ហ្នឹងខាងគាត់ហ្នឹងខ្សែធនយ៉ាងម៉េចមកបានដាក់ផ្លាក់ចោលដាក់ផ្លាក់គេដាក់រំនីយឋានអនលុងក្រពើអូអីយ៉ាងតែស្អាតអ៊ំថតវាលើទៅអ៊ំកន្លែងស្ដេចស្វាសហ្នឹងនៅចំឈើងាប់ពីលើហ្នឹងទេអ៊ំនោះមើលទៅឃើញឈើងាប់ឆ្កយទៅអូនោះហ្នឹងហ្នឹងហ្នឹងចំម្ដុំហ្នឹងហ្មងណាបើយើងដើរវិវត្តមករៀងឆ្ងាយតិចណាឡើងវិមកឆ្ងាយតិចបាទតែឆ្ងាយឡើងឡើងទួលពីឡើងទៅដល់ហ្នឹងមានថ្ម3ដុំមកដុំដល់ដល់ទៅប្រហែលជាផ្ទះខ្ញុំហ្នឹងដល់តែនៅមានស្នាមស្នាមរូងអីឡើយហ្នឹងរូងនៅហ្នឹងរូងនោះអូឡើយស្ដេចស្វាសហ្នឹងខ្ញុំទៅញ៉ាំទៅខ្ញុំទៅក្រោយណាចូលពីឡាផ្លូវពីបោទៅអូពីទៅទៅពីបោទៅយើងចង់និយាយថាពីបោទៅវាទៅចេះណាតែខ្ញុំប្រាប់ទៅចេះគេដើរទៅចេះទៅដល់ឡើងទូលទូលអំមួយបានយើងដល់បដោយដល់បដោយពួរមកមកមកកើតទេមកយើងឡើងឡើងពីលិចមកហ្នឹងបាទបាទឡើងពីពាក់កណ្ដាលគឺបើទៅតាមដីអំនេះអត់ដល់ទេណាមើលទៅឡើងទៅដីវាលឡើងវាលនេះឡើងកលងគេដូចចិត្តជាងណាតែវាដាញ់ហ៎វាព្រៃដើរតែអំរួយទេបើចូលតាមវត្តចូលបានបាទចូលទៅពីវត្តមកយើងក៏ទោះយើងដើរមកបានព្រោះយើងធ្វើផ្លូវចាស់ផ្លូវស្រាប់ហ្នឹងប៉ុន្តែគាត់ថាវាព្រៃអញ្ចឹងឆ្នាំនឹងត្រៃម្ដងហ្នឹងបាទមួយឆ្នាំត្រៃម្ដងតាបាទឆ្នាំត្រៃម្ដងហ្នឹងបាទបាទហើយឡើងទៅមានរូងមានអីចឹងទៅបាទស្ដេចស្វាសនោះមានប្រវត្តិអីដែរអ្ហ៎តែដូចខ្ញុំអត់ដែលឮគេនិយាយរឿងអីផងមកដល់ហ្នឹងមិនគេយកទឹកដាក់តែកន្លែងហ្នឹងមានប្រវត្តិស្វាមានស្វាមានអីដែរពីមុនមានតែយើងមកនៅដំបូងមានស្វាមានស្វាមានអីដែរបាទមានអញ្ចឹងណាអ៊ំបាទឥឡូវដើមឈើធំធំគេលួចកាប់អស់ណាគេលួចកាប់ទៀតបាទមានអ្នកណាទៅលួចកាប់ដល់ហ្នឹងកាលពីចំនួន2000ជាងគេកាប់បានហើយអ៊ំមកតាំងទីលំនៅទីនេះរហូតដល់ហ្មងណាបាទនៅទាំងវាហើយអ៊ំហើយអ៊ំមេឃុំលងរៀបស្គាល់គ្នាណាស្គាល់អូអ៊ំមេឃុំហ្នឹងគាត់មានស្រុកកណាតជាមួយខ្ញុំកំពង់ឆ្នាំងអ៊ំឃុំឥឡូវអរេអតីតណាអតីតមេឃុំតាឆនតាឆនណាអ៊ំស្គាល់ច្បាស់ដែរបាទបាទតាអូថតជាមួយគ្នាដែរស្រួលណាស់អ៊ំទៅជួបគាត់ស្រួលមែនតើអ៊ំហើយជួយចិត្តហូបបាកាសហ្នឹងហើយទៅជួបគាត់ខ្ញុំអាចចូលរហូតដែរនឹងគាត់នៅភូមិចិត្តគ្នាជាមួយខ្ញុំថាភូមិមួយគ្នាចាស់បានថាពីមុនវាអត់សូវមានមនុស្សនៅវារៀងឆ្ងាយហើយជាខ្លះខ្លោឲ្យពីគ្នាអញ្ចឹងណាបានបានប៉ុន្តែអ្នកតស៊ូមួយគ្នាអ៊ំណាគាត់តស៊ូមកនៅម្ដុំហ្នឹងខ្ញុំណែចង់និយាយថាមុខសញ្ញាខុសគ្នាអូមុខសញ្ញាមានគេហៅឡើង
អេអីវែងតែខ្ញុំមកបានមកឡាយតផានអាហ្នឹងឡាយ9 70 7បាទអញ្ចឹងមកណាតទៅមកមកត្បូងដល់មកដល់មកយ៉ាងនេះអូយ៉ាងមកឆនអឺប្រវត្តិអ៊ំអ្នកតស៊ូអ៊ំចូលតស៊ូឆ្នាំណាដែរអ៊ំខ្ញុំតាំងពី79នឹងមកម្ដងបត់មកម្ដងអញ្ចឹងតែកាលមុន79អត់តន់ចូលទេកាលវិចិត្រកាលវិពីមុនបើនិយាយពីវត្តតាំងពី72 73ចូលមកតាំងពី72 73មកគឺដល់75ខ្ញុំចូលពេញ77ខ្ញុំទៅពងសោមនឹងក្នុងការងាររបស់ក្នុងជួរយើងអាចចង់និយាយថាជួរផ្នែកក្រហមហ្នឹងហើយបាទបាទតវត្តតាំងពីនោះប៉ុន្តែអ៊ំជាទាហានឬក៏ជាអីពីមុនខ្ញុំជា70នៅជាលែងកងចល័តអូកងចល័ត75 76ចូលពេញមកធ្វើកម្មកកម្មកអូតទៅយើង79យើងរត់ហ្នឹងរត់មកដល់លោតហ្នឹងអត់យើងទាហានធ្វើទាហានហ្មងហើយបានទោះបាត់បង់ជើងពិការភាពនេះតាំងពីឆ្នាំណាតាំងពីឆ្នាំ2ឆ្នាំ1982អ៊ំនៅសំឡូតនេះឬក៏នៅស្រុកយើងនេះនៅសំឡូតនៅសំឡូតមកភូមិសុងយើងរត់ឬក៏យើងមិនដែរអ៊ំនៅសុងបាទវាយចូលវាយគ្នាហើយដល់ពេលអញ្ចឹងហើយគេនៅតែឲ្យធ្វើតបទៀតឬក៏មិនអត់ទេដល់ពេលខ្ញុំដាច់ជើងកាត់ជើងហើយមិននៅក្រោយរហូតនៅក្រោយមកក្រោយអ៊ំប្រវត្តិអ៊ំតស៊ូនៅក្នុងព្រៃប្រហែលឆ្នាំទៅអ៊ំពិបាកមិនខ្លះទៅដូចខ្ញុំថាពិបាកដូចមិនពិបាកវាស្មនឹងស្មក្នុងព្រៃបាទតែអ៊ំមើលខ្ញុំនិយាយដូចឆោតតិចសម័យបារាំងក៏ដូចជាបារាំងមិនបានលុកលុយវាលវែងនេះដែរបាទហើយសម័យក្រោយមកសង្គមរាស្ត្រនិយមក៏មានជនជាតិភាគតិចខ្ញុំធ្លាប់មើលទស្សនាវដ្តីមើលកាសែតអីមើលឯកសារថាសម្ដេចតាធ្លាប់ជាងមកអន្លង់ក្រូចនេះលោកធ្លាប់មកពូមានជាប្រវត្តិណាបាទហើយខ្ញុំអត់ដឹងថាអន្លង់ក្រូចនឹងនៅណាទេប៉ុន្តែមើលទៅស្ថានភាពថាជាប្រវត្តិតិចណាតាមបទពិសោធន៍អ៊ំដែលនៅតំបន់នេះគឺថាព្រៃសត្វសាហាវអីច្រើនណាស់ចាមកប្រហែលខ្លួនខ្លាយកបាត់អត់ប្រហែលខ្លួនខ្លាយកបាត់បាទអញ្ចឹងប្រហែលខ្លួនអាហ្នឹងប្រហែលមិនថាយើងជ្រែកដល់ប្រហែលអាហ្នឹងតើយើងខុសមកខុសខរដែរហ្នឹងអូអញ្ចឹងមានន័យថាសត្វខ្លាច្រើនបាទនៅតំបន់នេះសើព្រៃដែរទេអ៊ំឯងព្រៃពីមុនព្រៃដល់ខ្លាចហ៎អ្នកឯងខ្លាចអញ្ចឹងបាទមែនជាស្រែអ៊ំធ្លាប់ឃើញខ្លាអីផ្ទាល់ដែរបើនៅក្នុងព្រៃមិនជីវិតធ្លាប់ឃើញទេខ្ញុំអត់ធ្លាប់ឃើញទេឃើញតែដានដានតែបើឃើញផ្ទាល់អត់ឃើញទេអត់ដែរអ៊ំសួរអ៊ំឯងបន្តិចទៅបើមិនណាច់ថាសួរទៅហើយកាលអ៊ំគ្រប់អញ្ជើញមកទីនេះនឹងកន្លែងលោកតាគ្រីនឹងមានបារមីនឹងមកយូរហើយឬក៏មិនអងអាហ្នឹងឬក៏មុនលោកយាយស្ដាពួកមានអ៊ំម្នាក់ហ្នឹងគាត់ថាគាត់ខមមិនសួរខ្ញុំណាអ៊ំគាត់ថាកន្លែងលោកជ័យនៅកន្លែងលោកតានៅឯណានោះវិញណាហ្នឹងនឹងអ្ហ្មិចដែរអ៊ំកន្លែងលោកតាគ្រីលោកតាគ្រីហ្នឹងក៏សិតតែអ៊ំយ៉ងគាត់នាំគាត់ធ្វើកន្លែងគ្រប់បូជាដូចគ្នានោះអូដឹងថាកន្លែងតាគ្រីដល់គាត់ឈ្មោះតាមផ្លូវហ្នឹងមានតាគ្រីមួយអញ្ចឹងយើងគាត់យកកន្លែងហ្នឹងធ្វើជាកន្លែងតាគ្រីបែបអញ្ចឹងពុកយ៉ងគាត់អ្នករៀបចំទាំងអស់បាទអ៊ំដែរទៅដល់នងទេណាដែលទៅដល់កន្លែងលោកតាអីទេដែលចង់និយាយថាដែលបានទៅជួយរៀបចំកសាងអីនោះអូខ្ញុំមុនដំបូងគេអ៊ំឯងបា
អាអញ្ចឹងមានគេធ្លាប់ប្រាប់ខ្ញុំខុសអញ្ចឹងគេថាមានពូណានោះដែលចង់នៅជាមួយលោកតាឯពោះនោះចឹកស្លាប់ភ្លាមភ្លាមនៅកន្លែងហ្នឹងឯងនឹងអ៊ំដឹមអអ៊ំដឹមហ្នឹងគាត់នៅប្រែងទេគាត់រាប់អានមួយអញ្ចឹងដូចជាឲ្យធေါ်អីបើឬគាត់ថាតាមពេលថាបងប្អូនគាត់ពីមុនណាស់នេះដែរគាត់ស្គាល់នេះគាត់យកគាត់នៅក្នុងនេះតែគាត់ពីមុនគាត់នៅក្នុងក្បាច់ហ្នឹងអញ្ចឹងអគេយើងពីយើងមកកម្ម97ក៏អីគាត់ចូលក្នុងខ្ញុំនៅនោះគាត់ចូលក្នុងគាត់នៅឯកបាខ្ញុំនៅឯអេអាផ្លូវបែកលាចូលមកហ្នឹងបាទបាទស្រោងអត់ទេផ្លូវបែកលាចូលពីលាមកចូលហោចិត្តមកបន្តិចប៉ះជាដីម៉ែម៉ែមួយគីឡូហ្នឹងតែគាត់នៅនំហ្នឹងអញ្ចឹងមកដុំផ្លូវអត់អត់ដោះណាទេផ្លឹងទេអូអញ្ចឹងណាគាត់នំដុំហ្នឹងហើយតាហ្នឹងក៏នៅគាត់នៅម្ដុំហ្នឹងដែរហើយដល់ហើយគាត់មកនៅនេះមកធ្វើយោបាយស្រុកនេះគាត់យកតាហ្នឹងមកគាត់គ្រប់គាត់ហ្នឹងគាត់ចាស់ទុំជាចាស់ទុំចាស់គ្រប់លោកតាក្រីនេះអត់ទេគាត់អញ្ចឹងគ្រប់លែងអ៊ំដុំហ្នឹងគ្រប់អ៊ំដុំហ្នឹងគាត់បានអ៊ំអ៊ំហើយអ៊ំដុំហ្នឹងស្គាល់គ្នាច្បាស់ហ៎គាត់ច្បាស់តាអ៊ំហ៎បាទអូអញ្ចឹងគាត់ឆ្លាប់ហ្នឹងមកស្លាប់អ៊ំមិនមើលអ៊ំខ្ញុំសួរមកធ្វើមកធ្វើទីតាំងកន្លែងបង្កើតអាស្រមលោកតានឹងដបងគេគាត់ស្លាប់ដោយសារពោះចឹកមែនថាពោះចឹកពោះចឹកមកនៅមកស្លាប់នៅផ្ទះបងតកនេះនឹងមកឆ្លាប់ទៅមិនដឹងដែរមែនចឹកភ្លាមស្លាប់ភ្លាមនៅក្នុងទេមែនទេចឹងអ្នកថាចេះថាដែរអញ្ចឹងអ្នកថានឹងខុសហើយចឹងអ្នកដែលគាត់នៅថែសាតានៅដល់នៅដល់ចង់ដឹងតនអ្នកថែសាលោកតាអត់ទាន់ស្លាប់ទេតែចង់យល់ថាគាត់នៅថែថែសាខ្មោចដើមហ្នឹងអូពួកខ្ញុំក៏យ៉ាងដែរខ្ញុំហ្នឹងក៏ទៅដែរទៅខ្ញុំមាន5 6នាក់ដែលក្លាប់អស់មួយហើយតានៅទួលហ្នឹងតែខ្ញុំនៅខកឡាប់ហើយហើយតកយហ្នឹងឪក្មេកខ្ញុំគាត់ទៅនៅនោះហើយជាងទឹមជាងអីយ៉ននេះហ្នឹងណាដល់គេទៅធ្វើហ្នឹងទៅទៅទ្រោះទៅតាយដូចខ្ញុំគាត់ថាទៅទ្រោះតែធ្វើស្ទូបទៅស្ទូបមួយមកធ្វើតូបប៉ុណ្្នឹងឯងបើបើណាបាទណាហើយមិនទាន់បានប្រក់ផងតាហ្នឹងក៏ពោះចាក់ទៅគឺយកមកដាក់នេះផ្ទះគាត់ផ្ទះអង្គយនេះមកជើងឯងជាប់អូស្ពាននេះអញ្ចឹងលឺអានេះខ្ញុំលឺគេថាណាលោកពូថាលោកពូដឹមនឹងគាត់ជាជាងហើយគាត់ចង់នៅបំរើលោកតាអស់មួយជីវិតក៏ពោះចាក់ស្លាប់ភ្លាមគេកប់នៅនឹងទៅតែប៉ិតអត់ទេអត់ទេអូអញ្ចឹងខុសតែពោះចាក់មែនពោះចាក់មែនគាត់មកទ្រោះមកត្រាយជាមួយខ្ញុំនឹងធ្វើនៃមួយត្រាយអញ្ចឹងអរគុណអ្នកតស៊ូអូនអ៊ំអ្នកប្រវត្តិចាប់ដើមកសាងលោកតាដែរបាទជាមួយអ៊ំយ៉ងហ្នឹងអ៊ំយ៉ងគាត់ឲ្យពូខ្ញុំទៅឲ្យទៅធ្វើហ្នឹងហើយគាត់យកអ៊ំដឹមហ្នឹងមកពីនងមកមកពីតែអ៊ំដឹមហ្នឹងមិនមែនអ្នកស្នងទេមិនមែនទេគាត់តែជាអ្នកចាត់ចែងអីនៅហ្នឹងទៅអ៊ំណាចាត់ចែងគាត់ជាចាស់ជាទុំដល់អញ្ចឹងអ៊ំយ៉ងគាត់យកមកគាត់ជាចាស់ជាទុំអញ្ចឹងបើសិនជាគាត់ទួលនៅប្រហែលជាគាត់ឲ្យគាត់នៅហ្នឹងរហូតហើយអូតែទួលជាគាត់ស្លាប់ទៅណាបាទប៉ុន្តែសពគាត់នឹងកប់នៅក្នុងមែនឬក៏យកមកបោះជាកន្លែងផ្សេងអត់ទេកប់ដីលើទួលខាងនេះទៅស្ពាននេះលើទួលនេះអត់ត្រូវផ្ទះត្រូវឡើងគីឡូ99ហ្នឹងអញ្ចឹងខាងខាងខាងឡានដៃមកប្រមកអញ្ចឹងណាបាទតែគាត់ឲ្យដីគាត់ដុំហ្នឹងកប់ហ្នឹងទៅពោះអីដែរពូចឹកគាត់គេថាភ្លាក់ខ្ញុំអត់ច្បាស់ថាហើយអ្នកដែលប្រាប់ខ្ញុំនោះថាពោះប្រពន្ធណានៃពោះវែងប្រពន្ធណានៃមកអឺស្រាប់តែចេញមកចឹកភ្លាមងាប់ភ្លាមគេកប់នឹងភ្លាមអានឹងខុសហើយចឹងអ៊ំណាខុសហើយបាទបាទអញ្ចឹងសូមអធិស្ឋានដល់បារមីលោកតាផងព្រោះកាលមុនខ្ញុំស៊ូគាត់ទៅគាត់មានប្រសាសន៍អញ្ចឹងបាទ
ហើយអញ្ចឹងបានន័យថាអ្នកដែលច្បាស់ការគឺលោកពូនេះទេតែជាអ្នកនៅជាមួយធ្វើការជាមួយកសាងកន្លែងលោកតាគ្រីដំបូងមុនដើមបំផុតនោះហ្នឹងហើយបាទបើចង់ច្បាស់ទៅអតីតយុគគាត់ក៏គាត់និយាយមិនខុសបាទគាត់នៅរស់តែនៅនៅនៅនិយាយបានតែនៅនិយាយបានណាគាត់នឹងអ្នកអ្នកគាត់ជាគ្រូគាត់ជាគ្រូថយទឹកស្រួយអីមើលអូរងឯងគ្រូទៀតបាទអញ្ចឹងគាត់ទុនជាតិតែគាត់អត់នេះណាគាត់អត់នៅឡៃលោកតាអត់ទេតែឡៃលោកតាយើងធ្វើស្តូបហើយមានតែគាត់ហើយនឹងខ្ញុំហ្នឹងយ៉ាងដល់ទៅមើលថែសាថាពីរថ្ងៃទៅមើលម្ដងអញ្ចឹងណាបាទបាទពីរថ្ងៃមើលម្ដងដល់គាត់ដល់ហូតដល់ធ្វើស្តូបធ្វើក្លុបធ្វើអីដាក់លុយដាក់កាក់អីណានេះគេមកលេងបៀមកអីណានេះមិនដឹងណាហេលេងលេងអ្នកអាចើថាអញ្ចឹងមែនថាធ្វើអីលេងបៀយកលុយយកអីមែនណាពូបាទហ្នឹងហើយអត់លុយគ្នាអត់លុយទៅវិញទៅមកណាបាទបាទបាទបានធ្វើស្តូបធំធំធំហូតដល់ប៉ុន្តែកន្លែងលោកតាហ្នឹងគឺកសាងតែឆ្នាំណាដែរលោកពូឆ្នាំ2000 2001ហ្នឹងអូអញ្ចឹងហើយចុះបាទអញ្ចឹងទៅមកកសាងទេហើយក្រោមការគិតខំរបស់លោកពូទៀតហ្នឹងមិនតែខ្ញុំទេហេចង់និយាយថាមានលោកពូប៉ុន្តែមានពុកយ៉ងជាប្រធមប្រធានហ្នឹងហើយពូនៅនេះពុកយ៉ងគាត់មេហើយគាត់ចាប់ដើមធ្វើកិច្ចការងារអស់ហ្នឹងទៅតាគ្រីខ្ញុំយកកូនចៅទៅបាវើនៅឡើយនិយាយស្ដាល់នេះកូនចៅខ្ញុំមកចិត្តទៅម្ដងកូនចៅមិនកូនសិស្សកូនសិស្សមិនទៅខ្ញុំបរៀនខ្ញុំបរៀនក្មេងអូបរៀនក្មេងវាក្មេងដល់ពេលថ្ងៃបោះហើយខ្ញុំចង់គាត់ហៅទៅនាំកូនសិស្សទៅជួយអញអញ្ចឹងឡើងជួយទៅនេះទៅបាទឡើងនិយាយទៅហ្នឹងអូធ្វើហ្នឹងដែរបាទបានដឹងប្រវត្តិពីមុនមកហ្នឹងឡើងតែបើថាអ្នកណាមកនិយាយថាអូអញនៅនេះមុននេះខ្ញុំជឿជឿនេះខ្ញុំអ្នកបកកើតមុនដំបូងចង់និយាយអញ្ចឹងចាបាទចង់មួយអីហ្នឹងមួយតាតាយើងមកនេះមានតែអ៊ំទេណោះហ្នឹងហើយអ្នកបកកើតដំបូងហ៎អាកូនសោះខ្លះនៅទៅទៅសួរវាតែផ្សេងនិយាយមិនសួរវាជេរឡើយនិយាយខុសវាធ្លាប់បានមកជួយបោះម៉ាត់មកជួយមកថែឡើយហ្នឹងតាំងពីអត់ទាន់មានអីណាឡូដល់បាទក្រោយមកអត់មានតូបមានអីចឹងទៅអាហ្នឹងយើងមិនដឹងអាជឿមកគេកន្លែងផ្សេងគេទៅបាទបាទបានហើយលោកពូក៏សាងលោកតាគ្រីដំបងក៏អត់មានអីច្រើនដែរណាអត់មានអីទេខ្ញុំណែនឈើធ្វើឈើមូលកាប់ធ្វើតូបគាត់ឲ្យជារូបរាងចឹងទៅរូបរាងលោកតាចឹងទៅបាទបាទបានហើយក៏មាននាំគ្នាគោរពបូជាអីចឹងទៅណាតែគេផ្លាស់ដូរអភិវឌ្ឍតិចម្ដងតិចម្ដងតិចម្ដងរហូតដល់ដល់សប្ដាហ៍ថ្ងៃនេះទៅប៉ុន្តែកាលពីលោកពូមកដំបងលោកតាដែរចូលនេះនោះអីមានរូបស្នងអញ្ចឹងទេបងអត់មានតែដឹងផងអត់ដែរដឹងទេអញ្ចឹងអត់ដែរទេអូអត់មានចូលអញ្ចឹងទេបាទខ្ញុំមិនចេះដែរខ្ញុំទៅសួរលោកយាយសេលោកតាសេងណានៅឯភូមិជនជាតិនៅឯតាំងយ៉ណាគាត់ថាលោកតាដែរចូលណែអញ្ចឹងដោយលោកមានតែតាំងយ៉មានកន្លែងណាលោកយាយសេហ្នឹងថាគាត់ជាជនជាតិពូណាបាទបាទប៉ុន្តែខ្ញុំគាត់ថាប្រវត្តិដើមគាត់គាត់នៅតាំងយ៉ហ្នឹងហ្មងអូកាលពីសម័យមុនណាបាទបាទហើយគេយើងក៏អត់ដឹងថាយ៉ាងម៉េចដែរប៉ុន្តែគាត់ថាលោកតាគ្រីក៏អត់ដែរចូលដែរបាទបាទអានេះគាត់ណាជួបអ៊ំសួរអ៊ំដោយសារអ៊ំមកនៅទឹកដីនេះតាំងពីដំបូងហើយតាំងពីប៉ាជាងដំបូងហើយដូចអ្នកទៅនៅអាមេរិកដំបូងអញ្ចឹងអ៊ំណាបានអញ្ចឹងចង់គឺថាច្បាស់នៅលើអ៊ំហ่ะបាទដើម្បីវត្តលោកយាយស្ដាងហ្នឹងច្បាស់មិនច្បាស់គឺអ៊ំហ่ะ
មិនមែនតែខ្ញុំទេមានគ្នាទេចង់និយាយថាអ៊ំរបស់ក្នុងចំណោមគេនឹងដែរបាទច្បាស់ហើយរឿងដែលច្បាស់មួយទៀតហ្នឹងប្រវត្តិលោកតាលោកតាដឹមហ៎អ៊ំបាទតាដឹមដែលពស់ចឹកហ្នឹងគឺមិនមែនពស់អីណាវែកកបីវែកអានាមប្រពន្ធក៏ផ្លូវប្រពន្ធទៅសទេគឺពស់កម្លាក់ទេអ៊ំណែបាទកាលហ្នឹងរោទថ្នាំមកបានឯអ៊ំឬមិនរោទណោះបានអត់ដល់ចេះរឿងហ្មងអ៊ំគាត់គាត់ថាគ្រូហ្នឹងគាត់អាហ្នឹងគាត់មិនដឹងនឹងអីដែរអូយើងភ័យស្លន់ស្លោប្រហែលថ្ងៃបានស្លាប់អ៊ំហេបន្ទាប់ហ្នឹងមកអាទិត្យដែរអូយូយូដែរហ្នឹងយកមកទុកនេះណែពងអូឡើងចេញពីគាត់ប្រេះណាប្រេះពងបែកពងទឹកប៉ណ្ណមេដៃតែគេសន្តានគេរោពស់ហ្នឹងឃើញទេអ៊ំអត់ពស់ហ្នឹងវាយងប់កោអត់ពស់ក្លាក់ណោះបាទវានៅនឹងអាកំពងខ្ចឹកអាចឹកយើងគេកាប់ទៅវាដុះកំពងពស់មកវានៅបែបហ្នឹងបាទយល់ហើយយើងគាត់ព្រោះតែហ្នឹងប៉ះគាត់ប៉ះទៅគាត់អស់បុណ្យនៅនឹងទៅណាហ្នឹងបាទបាទហើយខ្ញុំអត់អីពួកខ្ញុំស្មោះទោសបើសិនថាខ្ញុំជួនអាជើងនេះក៏មិនទៅហ្នឹងហើយអ៊ំចំណាកាច្រើនណាស់3 4នាក់ទៅហ្នឹងចឹងបានថាប្រវត្តិបើអត់រោអ្នកច្បាស់ទេនៅតែអត់ច្បាស់ចឹងនៅតែសុបិចសពិលហើយនិយាយតគ្នាបានទោះរោដល់មានការនិយាយខុសអ៊ំបាទអាហ្នឹងចឹងហើយព្រោះថាជួបគ្នាច្រើននិយាយខុសខុសគ្នាច្រើនណាស់ប៉ណ្ណោះយើងសន្តានណាកន្លែងណាដែលសំថាយើងគួរហេអ៊ំអ៊ំមានប្រសាសន៍មកសំមែនសំទាំងអ៊ំនៅដំបងគេផងសំទាំងអ៊ំជាអ្នកតស៊ូផ្ដាច់ខ្លួនផងហើយសំទាំងការទៅរៀបចំដំបងនឹងផងអញ្ចឹងហ៎អ៊ំបាទបាទមិនមែនចេះថារនឹកថាចេះថាចុះទេបាទបាទអត់ដីទេអ៊ំអរគុណច្រើនហើយខ្ញុំក៏បានថតវត្តសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលរួមជួយកសាងនៅវត្តលោកយាយស្ដៅមកប៉ះហ្នឹងមិនទេតែខ្ញុំមុនទេខ្ញុំឲ្យមកថ្ងៃ5ចំតតានឹងចាក់សាបឡើងហ្នឹងថ្ងៃ5ថ្ងៃនេះថ្ងៃទី3ថ្ងៃ3ថ្ងៃ3ចាំមើលមិនមកតនេះខ្ញុំមកទៀតមិនមកខ្ញុំឡើងទៅលើនឹងមកបាទហ្នឹងឡើងទៅមកជួបតតាហ្នឹងឲ្យតតានឹងនាំទៅបាទឡើងទៅមើលស្ដាច់ស្វាសស្ដាច់ចក្រវាលអីចឹងណាអ៊ំបាទថ្ងៃទី5ហ្នឹងចាក់មកម៉ាត់អ៊ំតើទឹកឡើងទៅជុំជុំនេះនឹងបានចាក់ស្មានណាជុំជុំអ៊ំជើញទៅអត់ខ្ញុំទៅហ្នឹងនៅទៅដាក់តុង3ដើមទៀតដាក់លើនងអត់ទេដាក់មុខគាត់លោកអូនងអាចឲ្យតាតាហ្នឹងជួយកាត់ស្មៅទៅលើហ្នឹងអញ្ចឹងណាកាលពីឆ្នាំទៅខ្ញុំកាត់ម៉ាស៊ីនងោហ្នឹងម៉ាស៊ីនកាត់ស្មៅហ្នឹងឡើងទៅ2នាក់នៃពូគណៈកម្មការហ្នឹងដល់ដល់ហ្នឹងទៅលះរោងហ្នឹងអានេះទូចហ្នឹងស្អីគេពូពូនៅក្នុងរោងណាស់ទេនៅក្នុងក្រុមថ្មឡើយលោកតាហ្នឹងអឺនៅក្រុមហើយខ្ញុំទៅអង្គុយទូធាម៉ាតូអង្គុយអញ្ចឹងហើយធ្នឹមអញ្ចឹងអារៀនដាក់ក្តារអញ្ចឹងពេទ្យវងឬអីអត់ទេពូកពស់ខៀវពស់ខៀវវានៅវេននៅក្នុងក្រុមតណាប់ឈើហ្នឹងពូមួយថាលោកគ្រូដល់យ៉ាងថាគាត់រឿងភ្លាក់ហ្នឹងគាត់ថាហ្នឹងពស់ចោលខ្ញុំលើទៅអូម៉ាតូមកជិះបោកមែនប៉ុណ្ណេះយើងចង់និយាយថាអង្គុយលើគេយ៉ាងហ្នឹងអូដល់ចេញមកយើងឃើញមែនតែទូទូយ៉ាងហ្នឹងហេខ្លាចគេបរួញខ្លួនហ្នឹងអំដឹងមិនដឹងដែរតែកាលអ៊ំម៉ូដំបងអត់ដែរមានអ្នកណាឃើញធំធំអីនៅភ្នំមែនទេមែនទេបាទតែបើភ្នំផ្សេងផ្សេងនោះមានបាទលើគេថាមានថាមានបាទនៅតំបន់នេះខុសមាត់ក៏បានណាអ៊ំណាខ្ញុំ
ធ្លាក់លើភ្នំកាជៀវមុនអូធ្លាក់នៅធ្វើម៉េចបានលឺមាត់មានមាត់មានកអីផងអ៊ំកូនក្មេងវាឡើងទៅជាមួយណាតន់បាត់ជាប់ហ្មងជាមួយខ្ញុំមកជឿយើងនេះណាបាទជឿយើងខោក្នុងជឿដែរនេះណាឡើងជើងទាំងពីរនេះណាហើយខាងកាន់កាមេរ៉ាដាំដងថ្មោល 3-4 ត្រឡប់ពីលើភ្នំមកតែអត់មានខុសមាត់ខុសកអីទេគ្រាន់តែថាយើងឡើងទៅក្នុងរូងហ្នឹងអានេះនិយាយត្រង់អ៊ំឃើញបងបងគាត់ថាមានរូងចេញចូលអញ្ចឹងតែយើងទៅវាអត់មានមានតែល្អាងនឹងមួយណាហើយឃើញគេកាយកាយដូចយកស្អីចេញពីក្នុងនឹងអញ្ចឹងណាបាទដល់ពេលអញ្ចឹងទៅក៏នាំគ្នាថាដូចជាយកនេះយកនោះទៀតហ្នឹងហើយក៏ចេញមកវិញណាអ៊ំណាចេញមកវិញទៅអាកន្លែងក្រោមដើមជ្រៃហ្នឹងមកបណ្ដោយអឺអញ្ចឹងបានថាពេលខ្លះនៅតំបន់ព្រៃភ្នំនេះអ្នកនិយាយខុសមាត់ខុសកលំបាកដែរណាបាទបាទអញ្ចឹងអរគុណអ៊ំណាចាំមើលថ្ងៃទី5ថ្ងៃនេះទី3ទី4ទី3ហ៎ស្អែកខានស្អែកណាមិនមកបើខ្ញុំឆ្លៀតមកបានខ្ញុំមកពិព្រឹកបាទបាទពោះមកថតផងឲ្យគេឃើញមើលទៅអាណិតណាអ៊ំវត្តសេះវិហារហ្នឹងមិនទោះវិហារទូចណោះមើលដឹងថាតាំងពី2010ពី13មករហូតដល់ឥឡូវយូរឆ្នាំណាស់ណាបាទបាទបាទវត្តយើងវាឆ្ងាយពីផ្លូវផងឆ្ងាយហ្នឹងបាទអញ្ចឹងប៉ុណ្ណឹងអ៊ំអរគុណឲ្យជូនពរអ៊ំមានសុខភាពល្អហើយកុំឲ្យពៀតឈឺអីហើយបាទនេះសឹកគ្របហ្នឹងឯងតែនេះ